ភ្នំពេញ Chinatown ផ្លូវមាស គឺជាមជ្ឈមណ្ឌលពាណិជ្ជកម្មដែលមានបរិយាកាសវប្បធម៌ចិនច្រើនបំផុតនៅក្នុងរាជធានីនៃប្រទេសកម្ពុជា ហើយវាក៏ជាសាក្សីដ៏រស់រវើកនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងចិននិងកម្ពុជា និងសមាហរណកម្មវប្បធម៌។ ភ្នំពេញ Chinatown មានទីតាំងនៅខណ្ឌទួលគោក រាជធានីភ្នំពេញ ជាប់ដៃទន្លេមេគង្គដែលមានមធ្យោបាយធ្វើដំណើរងាយស្រួល។ វាជាបេះដូងនៃសហគមន៍ជនជាតិចិននៅក្នុងទីក្រុងភ្នំពេញ ដោយសារតែវាប្រមូលផ្ដុំហាងចិនមួយចំនួនធំ សហគ្រាសដែលផ្ដល់មូលនិធិដោយចិន និងអគារបែបចិន។ អ្នកស្រុកបានទម្លាប់ហៅវាថា Chinatown ក៏ហើយឈ្មោះផ្លូវការក៏ផ្លូវមាស ឆ្លុះបញ្ចាំងពីទីតាំងពាណិជ្ជកម្មទំនើបរបស់វា Golden Street Square Tro ក៏បានបែងចែកទៅជាតំបន់ធំចំនួន 4 គឺតំបន់ពាណិជ្ជកម្ម តំបន់អាហារដ្ឋាន តំបន់កម្សាន្ត និងតំបន់សេវាកម្ម។ Golden Street Square មិនត្រឹមតែជានិមិត្តរូបនៃភាពរុងរឿងផ្នែកពាណិជ្ជកម្មប៉ុណ្ណោះទេ ថែមទាំងជាចំណងមិត្តភាពរវាងចិននិងកម្ពុជាផងដែរ។ មិនថាអ្នកចង់ទិញទំនិញ ភ្លាក់រសជាតិអាហារ ឬបទពិសោធន៍វប្បធម៌ចិនឲ្យស៊ីជម្រៅនោះទេ អ្នកអាចមានអារម្មណ៍កក់ក្ដៅនៃកផ្ទះ និងភាពទាក់ទាញនៃកម្រនឹងអសកម្មនៅទីនេះ។